ពុទ្ធបរិស័ទនៅក្នុងក្រុងសិរីសុផាន់ខេត្តបន្ទាយមានជ័យមានសេចក្តីជ្រះថ្លាបានប្រគេនចង្ហាន់ថ្ងៃត្រង់ដល់ភិក្ខុសាមណេរចំនួន 185 អង្គ លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍ 3 កើតខែបថ្មាស័នឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 ត្រូវនឹងថ្ងៃទី 12ខែមិថុនាឆ្នាំ 2026នៅក្នុងថ្ងៃនេះដើម្បីចូលរួមទ្រទ្រង់ជីវភាពព្រះសង្ឃពុទ្ធបរិស័ទនៅក្នុងក្រុងសិរីសុផាន់ខេត្តបន្ទាយមានជ័យមានសេចក្តីជ្រះថ្លាបានប្រគេនចង្ហាន់ថ្ងៃត្រង់ដល់ភិក្ខុសាមណេរចំនួន 185 អង្គដើម្បីនឹងឧទ្ទិសបុណ្យកុសលទាំងនេះជូនចំពោះបព្វការីជនក្ន
ឃុំបោះស្បូវស្រុកពនេព្រះខេត្តបន្ទាយមានជ័យផងដែរ ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើអាសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់ នឹងចូលរួមចាក់ដី1,566,000ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរំលែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ